ជំរាបសួរគ្រូនឹងសួស្តីអ្នកទាំងអស់គ្នាខ្ញុំថ្ងៃនេះមកនិយាយពីការ install SSH អញ្ចឹងជាដំបូងយើងចូលមក terminal យើងមកហើយយើងត្រូវដំបូងយើងត្រូវ update សិនអញ្ចឹង update យើងវាយ sudo update sudo tìm tìm password យើងបន្ទាប់មកយើងវាយពាក្យថា sudo install អញ្ចឹងapp install PEA តោះនេះវាសួរយើងថាយើងត្រូវការតទៀតអត់ចឹងយើងត្រូវតទៀតគឺយើងចុច yes មកតោះមកយើងធ្វើការ terminal ធ្វើបើកជាមួយ terminal ចឹងយើងវាយ sudo sys mct terminal đó nó for comment chụp khó thỏ nghe môi chương như vậy mà tiếpបន្ទាប់មកយើងចង់យើងត្រូវតែឆែកមើលថាតើឆែកមើលថាតើយើងអាចប្រើបាននៅទៅលើ terminal ហ្នឹងអញ្ចឹងយើងវាយពាក្យថា sudo sys status SSA តោះមកយើងទៅធ្វើការ install SSH
យើងជួយ Ctrl C ហើយយើងមកវាយពាក្យថា sudo do hello ss នេះបន្ទាប់ពីហ្នឹងហើយយើងតើបើយើងឃើញរូហ្នឹងហើយយើងទៅ check IP address របស់យើងអញ្ចឹងIP ដល់ A តទៅពីយើង check IP របស់យើងហើយនេះ check IP របស់យើងឆ្លើយសម័យតោះមកយើងទៅធ្វើការ ping តើ IP របស់យើងដាក់វាស្គាល់អត់ចឹងណាអញ្ចឹងធ្វើការ ping ពេញទៅ IP របស់ខ្ញុំនេះ 192.168.1.13 តពីស្គាល់ខ្ញុំទៅឆែក SSH របស់ខ្ញុំគឺ stop វាខ្ញុំចុច Ctrl C ហើយខ្ញុំវាយពាក្យថា SSH ក៏មកខ្ញុំដាក់ user របស់ខ្ញុំហើយខ្ញុំដាក់ IP របស់ខ្ញុំអូខេតោះនេះវាសួរថាយើងតើយើងចង់បន្តទៅទៀតអត់អញ្ចឹងខ្ញុំតោះនេះដាក់ Y មកគេឲ្យយើងសេពេញដល់ favorite host តើមកគេឲ្យយើងវាយ password តើមកយើងទៅ check user របស់យើងតើមក host name របស់យើងចឹងមានតែប៉ុណ្្នឹងទេវីដេអូនេះអរគុណលោកគ្រូ